់កៅវេកម្ពុជាបានដំណើរការលោកខេត្តកែវយ៉ាងអធិបតេយ្យជាមានបាននៅគ្រប់ភូមិស្ទើរតែគ្រប់ភូមិទូទាំងខេត្តទៅទទួលទាំងស្រុកមកទីនិងបន្តទៅបណ្ដាភូមិនៃបណ្ដាស្រុកក្នុងខេត្តកែវយ៉ាងនេះមិនមែននេះខ្ញុំមានក្តីរំភើបរីករាយដែលបានធ្វើដំណើរមកដល់ក្នុងវាមកកាយខេត្តឃើញទុកមុខរីករាយសោះព្រៃរបស់លោកគំរាយលោកអូនលោកមួយទាំង500គូហើយបានប្រាប់ប្រាស់របស់លោកបងលោកគូតែអត់ដែលតែបានជាគូសាទៅជាមូលមួយនេះថាទឹកមានទឹកអរិយបានជួបលើកទី1ហើយមានតែអំពើនេះគឺសរវិជ្ជថាទឹកជាអំពើមេខ្ញុំសការៈខ្ញុំថ្ងៃនេះដែលមានវត្តមានថ្ងៃនេះខ្ញុំការណាខ្ញុំមានចំណុចចំណុចខ្ញុំមានចំណាក់ចម្រៃទី1ចង់បញ្ជាក់ទាំងថែអំពីអង្គការនេះអត់ច្បាស់ដែលមិនមាននេះលោកលោកព្រះបានបញ្ជាក់ថាឈ្មោះអង្គការនៃលោកអភិបាលតែឈ្មោះអីយ៉ាងម៉េចវាអត់ហើយតែខ្ញុំបញ្ជាក់ចំណុចទី1បន្ថែមបន្តិចចុះទី2អំពីគោលបំណងឬក៏សារៈប្រយោជន៍ថ្ងៃនេះគោលបំណងដែលប្រកបពីព្រះពុទ្ធសេរីសុខស្រីជ័យមង្គលថ្ងៃនេះតើមានគោលបំណងយ៉ាងម៉េចមានសារៈសំខាន់សារៈប្រយោជន៍យ៉ាងម៉េចទទួលលោកអពុកអ្នកដៃមួយមួយបងប្អូនទាំងអស់គ្នាថ្ងៃនេះទី3ខ្ញុំសំណូមពរខ្លីសំណូមពរទី3ផងសំណូមពរប្រកាន់ដើម្បីរួមគ្នាបន្តអនុវត្តពីការមួយចំនួនរបស់ប្រមុខរាជរដ្ឋាភិបាលនៃវិទ្យាសាស្ត្រកម្មវិធីចឹងរបស់នេះថាខ្ញុំការណាត្រជាក់ពីចុះពីប្រទេសឡានខ្ញុំការណាខ្ញុំមិនប្រើពាក្យថាគោរពប្រទេសឡានចំពោះលោកពុកអ្នកដៃមួយបងប្អូនទាំង532ហើយមួយបងប្អូនសូមអរចិត្តថាខ្ញុំហៅមួយបងប្អូនថាចាស់អូនតែខ្លាំងមិនចាស់ខ្ញុំទេខ្ញុំ64ហើយចូលឆ្នាំទី65បងសុខភាពវត្តបានមួយឆ្នាំចឹងអាចបងអាចទូខ្លាំងហៅមួយសូមអធិស្ឋានចុះក្តីស្រឡាញ់មិនទាំង500គូនេះបញ្ជាក់ស្រឡាញ់ទៅវិញអំឡើងស្រឡាញ់ឬខកគ្នាចូលចិត្តទាំងមិនខ្ញុំការណាខ្ញុំមិនយល់តាមគឺស្ដីវត្តនៃចែងក្នុងវចនានុក្រមដោយចំណាត់សំជនាគឺលោកជាទៅហោហើយផ្កខ្សែតាមប្រទេសទីជាសាសនាឬសាសនាទៅហោយោចសម័យព្រះចាំសំពុតចាំមិនព្រះអង្គស្រីមានចិត្តមួយទៅជួបអង្គថាទេសម័យនឹងចូលចិត្តខុសគ្នាវិញប្រែគុណអង្គព្រះអង្គមានពុទ្ធនៃការនិភ័យថាបើព្រឹកចម្លងការថែការជួយការរយមួយមកខ្ញុំចម្លងតែបើចូលចាប់បេះថប់អវេងចូលដាក់កប៉ាល់ទៅដល់ភៀវប្រពន្ធរបស់ខ្ញុំទៅទីមកកៅរៀបការបាក់អលីយ៉ាងណានឹងខ្ញុំការណាខ្ញុំចម្លងអង្គការនេះដល់តាមហូហែវិញជិះមួយហូបចឹងទៅចូលវិវរៈទី100ហើយចម្លងអង្គការនេះដោយបងបីបញ្ជាក់ទៅអង្គការនេះនៅទីណានៅទីណីហើយជាតែចូលចំណុចទី1ផងម្ដងអញ្ញាតគណៈចូលចំណុចទី1ផងនោះគឺការពិចារណាអតីតអំឡារោគនៃការមកខេត្តបន្ទាយទីកាលឆ្នាំ2015មកដល់នៅតែអង្គការឆ្នាំ2016មកទៅនេះទៅមានទទួលទទួលអង្គការក្រៅរដ្ឋាភិបាលជាតិអន្តរជាតិនោះមានរូបវិធានកិច្ចការការរួមជាមួយអាចជំនួយស្វ័យទុកទៅមានវត្តមានណែយកអង្គការរុជិនយុបឯកជនមកណាតាប្រលទៅជួបខ្ញុំបានឆែកចូលបញ្ជីលេខចូលទាំងទៅបានឆែក
ចាំបានទៅចូលរដ្ឋបាលអាបាខេតទៅកកអាបារោគគប់ចូលទៅខេតលើទៅខូចត្រឹមត្រូវលក្ខណ្ឌិកៈសំខាន់គឺមានចក្ខុវិស័យដែលមានគោលដៅច្បាស់ឈ្មោះទៅរោគសន្តិភាពហើយសន្តិភាពចាប់ផ្ដើមពីបុគ្គលបុគ្គលណាបុគ្គលជាស្វាមីជាភរិយាយ៉ាងអូយូបានល្អតាហើយមួយបែបបាត់ចូលវិជាមហាទេត្រឹមត្រូវតាមច្បាប់ទុករបស់រាជរដ្ឋាភិបាលស្រីអំពីច្បាប់ដែលអំពីអង្គការរដ្ឋាភិបាលអន្តរជាតិនិងសមាគមត្រឹមត្រូវមានលក្ខណៈប្រព័ន្ធមានទីផ្សារការងារទាំងហើយជាអង្គការក្នុងស្រុកមួយដែលគ្រប់គ្រងដោយអង្គការអន្តរជាតិគឺ UPR អន្តរជាតិព្រះរាជនាមព្រះថាប្រការចូលរួមតែចាប់ដើមដោយលោករដ្ឋលេខាធិការការរួមចាប់ដើមពីបាត់ដំបងបំពេញបេសកកម្មអំប្រើឲ្យគោលនយោបាយគឺសន្តិភាពលោកមួយនេះមួយអរិយកម្មទៅទី5បានជួបថាវិរុទ្ធ័យបានជួបព្រឹទ្ធសភារដ្ឋសភាបានជួបរដ្ឋមន្ត្រីជាជាហើយពេលត្រឡប់ទៅវិញអនិច្ចកម្មលោកសំរងជាក្រៅហើយបន្តមួយឆ្នាំពីប្រធាននេះដែលចាប់ផ្ដើមបំពេញពេលកម្មឆ្លើយតបគោលយុវ័យនោះគឺពេលកម្មទី1នេះឬរៀបចំកម្មវិធីប្រសិទ្ធភាពជ័យសេរីជោគជ័យជ័យមង្គលជូនគូស្វាមីចាប់ពីគូរស់ឆានគូទៅខាងគូជូនចិត្តរហូតខ្ញុំជូនដំណើរអង្ការនេះ25ឆ្នាំខែបាទនេះមួយនេះជាមួយនាយកអង្ការប្រចាំអាស៊ីប៉ាស៊ីហ្វិកអាចមកមានដែរ